ក្រុមទៀតក្រុមទៀតច្រើនហ្នឹងចិត្តចាញ់មិនដឹងហ្នឹងគឺទៅផ្ទះគេណាមិញតោនគូឡាឡោះអរអំនេះហើយតោះបាទទៅទៅសួរបងប្អូននេះឥឡូវនេះចូលមកក្នុងប្រិយសហគមន៍នេះស្នាក់ការសហគមន៍នេះស្នាក់ការទី1ឯងតោនមកដល់ស្នាក់ការទី2ស្នាក់ការចាស់ ว่าโดนเนี่ยว่าครับนี่ว่าฮะนี่มาคือผู้เรียนเฮ้กระโดดเนี่ยเฮ้เฮ้ขึ้นจุ้งเฮ้เฮ้ตกตึกเนี่ย